ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទសម្រាប់ពុកម៉ែបងប្អូនដែលកំពុងស្វែងរកជាងធ្វើទ្វាររបងជាងដែកដែលមានបទពិសោធន៍ផ្នែកទ្វាររបងច្រើនឆ្នាំនិងធ្វើទ្វាររបងបានរឹងមាំស្អាតនិងសុវត្ថិភាពពុកម៉ែបងប្អូនអាចតាក់ទងមកខាងសិប្បកម្មយើងខ្ញុំបានដែលមានទទួលធ្វើគ្រប់ខេត្តក្រុងតែម្ដងបាទថ្ងៃនេះដែរខាងក្រុមជាងខ្ញុំបាទបានយកទ្វាររបងនិងចម្រឹងរបងមកដំឡើងជូនបងប្រុសបាទនៅខាងឈូកកំពតបាទមួយឈុតទៀតហើយបាទហើយសម្រាប់ពុកម៉ែបងប្អូនដែលកំពុងស្វែងរកជាងអាចសាកសួរតម្លៃបានដែលមានលេខទូរស័ព្ទនៅលើអេក្រង់វីដេអូស្រាប់តែម្ដងបាទបាទទ្វារនេះដែរគឺធ្ងន់ណាស់ពុកម៉ែបងប្អូនបាទប៉ុន្តែដល់ពេលដែលដាក់ហើយគឺធូរស្រួលរុញមែនតើពុកម៉ែបងប្អូនអត់ពិបាកក្នុងការរុញទេបាទហើយសម្រាប់ពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តឆ្ងាយឆ្ងាយបាទខាងសិប្បកម្មខ្ញុំបាទក៏មានទទួលធ្វើគ្រប់ខេត្តក្រុងផងដែរនិងមានទទួលរៀបរបងថ្មនិងទ្វាររបងដែកចម្រឹងរបងដែកទ្វារបង្អួចកញ្ចក់បង្កាន់ដៃដែកបង្កាន់ដៃអ៊ីណុកបាទនិយាយទៅគឺអំពីដែកបាទគឺខាងសិប្បកម្មយើងខ្ញុំគឺទទួលធ្វើទាំងអស់តែម្ដងបាទហើយសម្រាប់ពុកម៉ែបងប្អូនដែលពិបាករកជាងសំណង់ធ្វើលបងបាទក៏អាចតាក់ទងមកខាងសិប្បកម្មយើងខ្ញុំបានបាទគឺមានទទួលធ្វើទាំងសំណង់បាទទ្វាររបងនេះគឺខាងខ្ញុំបាទគឺមកដាច់តែម្ដងបាទទាំងសំណង់និងដែកបាទគឺមានភាពស្រស់ស្អាតមែនទែនដូចពុកម៉ែបងប្អូនឃើញក្នុងវីដេអូអញ្ចឹងបាទបាទវីដេអូគឺមានតែប៉ុណ្្នឹងឯងពុកម៉ែបងប្អូនបាទសូមអរគុណសូមជម្រាបលា។